បាទគ្រប់ជំរាបសួរដល់បងប្អូនបងប្អូនទាំងអស់ដែលកំពុងទៅទស្សនានៅកម្មវិធីពន្លឺសុខភាពបាទបាទកម្មវិធីពន្លឺសុខភាពជាការឧបត្ថម្ភដោយក្រុមហ៊ុន EBC ក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពជាង20ឆ្នាំហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចនឹងសំខាន់ណាបងប្អូនបងប្អូនណាគឺចំណេះដឹងផលិតផលបទពិសោធន៍มันអាចអត់មួយណាបានទេមានន័យថា3ចំណុចនេះត្រូវតែមានទាំង3ហើយដើម្បីមានទាំង3ហ្នឹងគឺពិបាករកបើច្រើនតែមាន1អត់2មាន2អត់1ណាហើយក្រុមហ៊ុន DBC យើងមានទាំង3បើសិនបងបងប្អូនចង់ដោះស្រាយអាចអញ្ជើញមកកាន់ក្រុមហ៊ុន DBC បានឬទំនាក់ទំនងមកកាន់ក្រុមហ៊ុន EBC បានទីតាំងរបស់ក្រុមហ៊ុន DBC នៅផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យព្រះកុសុមៈចម្ងាយ250ម៉ែត្រទូរស័ព្ទនេះគឺ3ប្រព័ន្ធគឺ012981125 0598611125 088លេខ8 981125បាទលេខដូចគ្នាទាំងអស់ហើយមាននៅក្នុងនឹងហើយបើខ្ញុំអានញាប់បាទហើយទូរស័ព្ទទាំងអស់គឺមាន Telegram បងប្អូនណាមាន Telegram ទាំងអស់អញ្ចឹងបើសិនតែបងប្អូនមានចំណាប់ចាប់អារម្មណ៍នៅក្នុងការដោះស្រាយសូមអញ្ជើញតាក់ទងមកក្រុមហ៊ុន DBC បាទបាទហើយជាទូទៅក្រុមហ៊ុន DBC យើងតែងតែផ្ដល់ចំណេះដឹងពីព្រោះទោះបីយ៉ាងណាក៏ដោយចំណេះដឹងនៅតែជាមូលដ្ឋានគ្រឹះដើម្បីឲ្យមនុស្សគ្រប់គ្នាជាពីជំងឺបើខ្វះចំណេះដឹងហើយគឺថាយ៉ាប់ហើយណាដូច្នេះក្រុមហ៊ុនគឺផ្ដោតខ្លាំងទៅលើចំណេះដឹងហើយការផ្ដល់ចំណេះដឹងក្រុមហ៊ុនធ្វើឡើងតាមរយៈប្រព័ន្ធ YouTube បាទអញ្ចឹងបងប្អូនអាចអញ្ជើញចូលមើល YouTube ទៅវាយពាក្យថា EBC ពន្លឺសុខភាព EBC ដកឃ្លាបន្តិចទៅណា EBC ជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅភាសាខ្មែរពន្លឺសុខភាពណាហើយចំណែក Facebook បងប្អូនអាចតាក់ទងតាម Facebook អក្សរខ្មែរគឺឈ្មោះប៉ាងញឿនបាទប៉ាងញឿនអក្សរខ្មែរហើយចំណែក Page មាន3 Page ឈ្មោះ EBC ពន្លឺសុខភាពនឹង1ឈ្មោះប៉ាងលីហើ1ហើយឈ្មោះប៉ាងលីហើ EBC 1បាទអញ្ចឹងមាន3 Page បាទបងប្អូនអាចតំណាក់តំណងរបស់ Page 1ណាក៏បានដែរ3ហ្នឹងហើយទូរស័ព្ទ3ប្រព័ន្ធណាចឹងថ្ងៃនេះខ្ញុំបាទក៏សូមបន្តជាមួយនឹងប្រធានបទលើក2គុណប្រយោជន៍ដ៏អស្ចារ្យរបស់ផលិតផលជាពិសេស Spirulina Maca សូមបញ្ជាក់ជូនថា Spirulina Maca ជាផលិតផលមកពីប្រទេសជប៉ុនហើយផលិតផលនេះជាផលិតផលលើផលិតផលធម្មតាមានន័យថាភាគច្រើនផលិតផលមាន Spirulina នឹងមានច្រើនប៉ុន្តែនេះ Spirulina Macaហើយមូលហេតុអីដែលលើដោយសារតែ Spirulina Maca វាផ្សំចេញពី Spirulina កម្រិតលេខ1របស់ប្រទេសជប៉ុនរួមជាមួយនឹងមើម Maca នេះវា2ចែកគេណាបាទន័យថា Spirulina ហ្នឹងគឺជារុក្ខជាតិមួយហើយវាមានកម្រិតវាកម្រិត A B C D អញ្ចឹងណាហើយក្រុមហ៊ុនយកកម្រិតលេខ1កម្រិត A សម្បូរទៅដោយសារជាតិបំប៉នហើយផ្សំជាមួយនឹងសារជាតិបំប៉នចេញពីមើម៉ាកាណែអញ្ចឹងវាទៅជាស្វីរូលីណាម៉ាកាណាបងបងប្អូនបានយល់ហើយតាំងពីភាគទី1រហូតដល់ភាគទី5ហើយថ្ងៃនេះគឺភាគបញ្ចប់នៅភាគទី6អញ្ចឹងខ្ញុំបាទមិនអោយខាតពេលទេសូមចូលទៅភាគទី6តែម្ដងបាទហើយយើងចូលទៅចំណុចបន្ត
ចប់ពិភាក្សាទី5ពីថ្ងៃមុននេះខ្ញុំបាទសូមចូលទៅភាគទី6ណាកុំឲ្យយើងវាដដែលហើយយើងចូលបន្តតែម្ដងបាទអញ្ចឹងបងបងប្អូនអាចអញ្ជើញស្ដាប់អញ្ជើញទស្សនាជាមួយគ្នាបាទណានេះមើលម៉ាកាណាគេនេះបាទក្នុងនាមជាអាហារបំពន់ម៉ាការបស់ប្រទេសពេរូផ្ដល់ឥទ្ធិពលសុខភាពទូទៅទៅលើមុខងារជីវៈគីមីនៃរាងកាយមនុស្សបានន័យថាអាម៉ាកាហ្នឹងវាជួយខ្លាំងទៅលើមុខងារជីវៈរាងកាយមនុស្សក្នុងរបស់បានន័យថារាងកាយមនុស្សវាស្មុគស្មាញណានិយាយចំវាមានជាលក្ខណៈមុខងារហើយមុខងាររបស់វាជាលក្ខណៈគេហៅថាស្មុគស្មាញមានជីវៈគីមីនឹងច្រើននៅក្នុងនោះក្នុងរាងកាយមនុស្សហ្នឹងហេតុដូច្នេះហើយម៉ាកាហ្នឹងវាជួយអាហ្នឹងជួយអាមុខងារជីវៈគីមីរបស់រាងកាយមនុស្សហ្នឹងបានន័យថាវាកែប្រែរាល់ប្រព័ន្ធរាងកាយហ្នឹងក៏ពេញគ្រប់កន្លែងទាំងអស់ណាឲ្យវាដើរឡើងវិញណានេះចង់បញ្ជាក់ជូនបងប្អូនបានជ្រាបអញ្ចឹងណាបាទអញ្ចឹងហើយបានយើងគួរតែយល់ឲ្យបានស៊ីជម្រៅទៅលើមើលម៉ាកាហ្នឹងល្បីណាស់មើលម៉ាកានៅប៉ៃអឺរ៉ុបណាឥឡូវនេះធ្លាយមកដល់ប៉ៃអាស៊ីក្នុងនាមជាអាហារបំពន់ណាម៉ាការបស់ប្រទេសពេរូផ្ដល់ឥទ្ធិពលសុខភាពជាទូទៅទៅលើមុខងារជីវៈរាងកាយរបស់មនុស្សជាសំខាន់ក្នុងចំណោមឥទ្ធិពលទាំងអស់នេះគឺការជំរុញបង្កើនមុខងារក្រពេញអង់ដូក្រីនរបស់រាងកាយឃើញទេបាទក្រពេញអង់ដូក្រីនមកយើងធ្លាប់ឮអេនដូក្រាញណាបាទក្រពេញហ្នឹងវាដើរតួសំខាន់ណាអមជាមួយនឹងក្រពេញអរម៉ូនបាទជាច្រើនទៀតប្រព័ន្ធក្រពេញទាំងនោះរួមមានក្រពេញណាទាំងអស់នឹងអរម៉ូនដែលវាបញ្ចេញឃើញទេនឹងគ្រប់គ្រងស្ថានភាពជាច្រើនដូចជាសមត្ថភាពមានកូនណែក្រពេញទាំងអស់ហ្នឹងវាគ្រប់គ្រងសមត្ថភាពមានកូនបាទនេះថាកុំឲ្យក្រពេញហ្នឹងវាខ្សោយកុំឲ្យក្រពេញហ្នឹងដើរមិនត្រឹមត្រូវតើការដែលវាខ្សោយទៅសមត្ថភាពមានកូននឹងវាពិបាកនៅក្នុងការមានកូនទាំងបរោះទាំងនារីណាបាទហើយមុខងារផ្លូវភេទឃើញទេបាទក្រពេញហ្នឹងក៏ជួយនៅក្នុងការមុខងារជំរុញបង្កើនផ្នែកផ្លូវភេទណាការរំលាយអាហារមុខងារខួរក្បាលមុខងារប្រព័ន្ធសរសៃប្រសាទនិងកម្រិតធម្មពលបាទហ្នឹងហ่ะនឹងក្រពេញអស់ហ្នឹងវារួមមានអញ្ចឹងក្រពេញអស់ហ្នឹងគឺថាវាជួយឲ្យអាមុខងារសមត្ថភាពមានកូននឹងវាជួយមុខងារផ្លូវភេទនឹងវាជួយមុខងាររំលាយអាហារនឹងវាជួយមុខងារគួរក្បាលមុខងារប្រព័ន្ធប្រសាទហើយនឹងកម្រិតធម្មពលនឹងក្រពេញហ្នឹងគឺវាធ្វើការបែបហ្នឹងណាហោដល់ពេលផលិតផលនេះអាសារ៉ាអមែនទេអាស្ពីរូលីអាម៉ាកានេះបើយើងនិយាយម៉ាកាព្រោះឥឡូវដល់វេនម៉ាកាណាបើយើងមានស្ពីរូលីណាម៉ាកាបាទអាម៉ាកានឹងវាជួយក្រពេញអស់ហ្នឹងបាទជួយក្រពេញអស់ហ្នឹងជួយអរម៉ូនណាធ្វើម៉េចឲ្យវាដំណើរការល្អអញ្ចឹងហើយមនុស្សយើងនេះអាសមត្ថភាពមានកូនអាមុខងារផ្លូវភេទណាអាការរំលាយអាហារមុខងារគួរក្បាលមុខងារប្រព័ន្ធសរសៃប្រសាទនិងកម្រិតធម្មពលហ្នឹងគឺចង់និយាយថាមុខងារហ្នឹងត្រូវដើរត្រឹមត្រូវបើដើរមិនត្រឹមត្រូវវាទៅជាបញ្ហាខ្ញុំលើកឧទាហរណ៍ថាមុខងារផ្លូវភេទមួយចុះកាលណាមុខងារផ្លូវភេទនឹងទន់ខ្សោយមនុស្សវាទៅជា stress វាទៅជា stress វាទៅជាគេហៅថាមិនមានអារម្មណ៍ល្អណាហើយអ្វីទៀតមិនអាចលូតលាស់បានត្រឹមត្រូវដូចជាសាច់ឈាមនឹងវ័យក៏ឆាប់ចាស់នឹងអានឹងវាចឹងឯងណា
អញ្ចឹងហើយអានឹងសំខាន់ណាបងបងប្អូនសំខាន់ណាក្នុងមនុស្សម្នាក់ម្នាក់ជាធម្មជាតិហ្នឹងត្រូវតែមានមុខងារផ្លូវភេទហ្នឹងឲ្យបានល្អបើមិនអញ្ចឹងទេអាសាច់ឈាមហ្នឹងក៏ឆាប់ចាស់ឆាប់ជ្រួញណាហើយអារម្មណ៍ហ្នឹងក៏ចេះតែឆេវតែឆាវតែមួម៉ៅអញ្ចឹងណាបាទអញ្ចឹងហើយវាត្រូវការមុខងារទាំងអស់ហ្នឹងដើរត្រឹមត្រូវអានឹងយើងនិយាយពីរឿងមុខងារផ្លូវភេទមួយនៅមុខងារច្រើនតទៀតនៅសុទ្ធតែកពេញអង់ដូក្រីនហើយនឹងអរម៉ូនធ្វើការដូច្នេះមកការវាធ្វើការសម្ដៅទៅលើរឿងហ្នឹងអញ្ចឹងហើយបាននៅប្រទេសពេរូនេះគេល្បីបាទល្បីមកការណាជួយឲ្យមនុស្សហ្នឹងគឺទាំងបរិសុទ្ធទាំងនារីហ្នឹងក៏យ៉ាចាំនិយាយថាគាត់មានកម្លាំងកំហែងសាច់ឈាមរួមទាំងមុខងារផ្លូវភេទនឹងល្អអញ្ចឹងណាបាទនឹងបាត់ជប៉ុនគេយកមកលាយជាមួយស្ពីរូលីណាទៅទៅជាផលិតផលដែលជួយសុខភាពទូទៅទាំងអស់មិនថាផ្នែកណាទេណាបាទការសម្របសម្រួលអរម៉ូនគឺជាការទទួលខុសត្រូវចំពោះមូលហេតុដែលធ្វើឲ្យយើងទទួលបាននៅអារម្មណ៍រីករាយឃើញទេបាទអារម្មណ៍រីករាយសប្បាយនឹងមកពីអរម៉ូនវាដើរស្រួលនៅវាដើរត្រឹមត្រូវឃើញទេវាសកម្មហើយបើមិនអញ្ចឹងទេវាទៅស្ងួតស្ងាត់វាទៅជា stress វាទៅជាមួម៉ៅឃើញទេដូចយើងចំណាំតែនេះនិយាយទៅវាដូចជាមានផលប៉ះពាល់ប៉ុន្តែយើងនិយាយជារឿងពិតមួយថាមនុស្សស្រីដែលគាត់មិនមានគ្រួសារក្មៃយើងថាកំហុសចាស់អញ្ចឹងណាបាទគាត់ច្រើនតែមានលក្ខណៈឆេវឆាវខឹងសម្បាអីចឹងទៅណាអារម្មណ៍អាហ្នឹងមកពីអារម្មណ៍ហើយមកពីអារម្មណ៍ហ្នឹងគឺដោយសារអីដោយសារកពិញណាអរម៉ូនការសម្របសម្រួលអរម៉ូនត្រូវប្រើប្រាស់និងត្រូវបកកើតឡើងវិញហ្នឹងវាអត់សមស្របបាទវាអត់សមស្របវាមិនមានការប្រើប្រាស់ហើយក៏ការជំរុញបង្កើនហ្នឹងមិនទលយភាពអញ្ចឹងធ្វើឲ្យអារម្មណ៍ហ្នឹងឆេវឆាវបួម៉ៅកាចណាកម្លាំងយើងច្រើននិយាយភាសាតែកំងចាស់កាចហ្នឹងណានេះច្រើននិយាយអញ្ចឹងអត់ជាស្រ័យផងណាវាអាចមានផលប៉ះពាល់ប៉ុន្តែយើងនិយាយពីរឿងសុខភាពរបស់មនុស្សវិញអញ្ចឹងឯងអញ្ចឹងហើយការប្រើប្រាស់ម៉ាកាហ្នឹងវាត្រូវណាមិនខុសទេការប្រើប្រាស់ម៉ាកាវាសម្របសម្រួលផ្នែកហ្នឹងបាទការសម្របសម្រួលអរម៉ូនគឺជាការទទួលខុសត្រូវចំពោះមូលហេតុដែលធ្វើឲ្យយើងទទួលបាននៅអារម្មណ៍រីករាយនិងសកម្មរួមទាំងការជំរុញបង្កើនផ្លូវភេទរាងកាយសកម្មនិងស្មារតីល្អមើលមកការក៏ត្រូវបានគេស្គាល់ថាជួយជំរុញបង្កើនប្រព័ន្ធការពាររាងកាយប្រឆាំងភាពទន់ខ្សោយនៅខាងរាងកាយនិងខាងផ្លូវចិត្តជាប្រភពនាំឲ្យកើតជំងឺគេណាបាទបាននេះថាប្រព័ន្ធការពារវាខ្សោយហើយអានឹងវាប្រភពនាំឲ្យកើតជំងឺហើយបានតែជំងឺផ្លូវចិត្តនឹងក៏កើតអាចជំងឺផ្លូវកាយនឹងក៏កើតឃើញទេអញ្ចឹងមកការវាជំរុញមកកើតផ្លូវហ្នឹងវាត្រូវបានគេជឿជាក់ថាវាសម្រេចបានបែបនេះដោយសារតែវាផ្ដល់ផលប្រយោជន៍ទៅលើកពិញតម្រង់នោមនិងកពិញគួរក្បាលដែលជាកពិញទាំងនេះឯងជាមូលដ្ឋានគ្រឹះនៃមុខងារកពិញអង់ដូក្រីនទាំងអស់របស់រាងកាយបាទឃើញទេក៏ពេញតម្រង់នោមក៏ពេញគួរក្បាលអីហ្នឹងវាជួយហើយណាជួយនិយាយឲ្យចំថាប្រើជួយគ្រប់ក៏ពេញក្នុងរាងកាយហ្នឹងអញ្ចឹងហើយប្រើបានត្រឹមត្រូវប្រើបានល្អហ្នឹងគឺថាអូសុខភាពហ្នឹងបាទយកទៅតាមអស់ឲ្យតែបានប្រើប្រាស់មាំទាំអនុវត្តគោលការណ៍សុខភាពផងនោះមិនងាយនឹងឈឺទេបាទមិនងាយឈឺទេបើសិនបាទប្រើប្រាស់បានអញ្ចឹងនោះមិនងាយនឹងឈឺទេបងណាអញ្ចឹងហើយបងបងប្អូនបងប្អូនគួរតែស្វែងយល់នៅឲ្យបានស៊ីជ្រៅគួរតែប្រើប្រាស់ឲ្យបានត្រឹមត្រូវ
បាទឲ្យបានគ្រប់គ្រាន់ជួយសុខភាពយើងពិតប្រាកដឲ្យតែបានប្រើណាខ្លាចតែបានប្រើអានឹងចប់ហើយហើយម្យ៉ាងយើងមកឈឺផងអញ្ចឹងគួរតែប្រើឲ្យកុំឲ្យឈឺព្រោះតែកាលណាឈឺហើយវាមិនស្រួលទេមនុស្សយើងតែឈឺហើយវាពិបាកវាខាត់ទាំងលុយខាត់ទាំងកាក់ណាហើយវាបាត់បង់ប្រភពធម្មប្រភពចំណូលទៀតព្រោះឈឺមិនទៅធ្វើការឯកើតទៅរលុយឯកើតបើឈឺនៅកទេរហូតហើយអញ្ចឹងគួរណាគួរប្រើកុំតន់ឲ្យធ្លាក់ខ្លួនឈឺណាបាទឥឡូវផលប្រយោជន៍មកការសម្រាប់បរោះនិងសម្រាប់នារីសង្ខេបផលប្រយោជន៍សួរថាតើយើងសរុបផលប្រយោជន៍របស់មកការហ្នឹងវាជួយខ្លះឃើញទេបាទផលប្រយោជន៍សម្រាប់បរោះបាទផលប្រយោជន៍សម្រាប់បរោះហ្នឹងគឺបង្កើនធម្មពលទូទៅបាទនេះធម្មពលទូទៅរបស់មិនថាធម្មពលផ្នែកណាទេមានកម្លាំងប្រើទៅណាបង្កើនផ្លូវភេទនិងព្យាបាលជំងឺខ្សោយផ្លូវភេទបាទអ្នកដែលខ្សោយអ្នកដែលមិនសូវមាន spam មិនសូវមានតកាមណាបាទហើយអ្នកខ្សោយផ្លូវភេទហ្នឹងគឺថាត្រូវហើយប៉ុន្តែក្នុង spirulina maca នេះគេសម្រាប់ទូទៅណាបាទគេសម្រាប់ចង់និយាយថាសម្រាប់សុខភាពទូទៅណាមិនបានថារឿងផ្លូវភេទទេរឿងអីក៏ដោយជួយបានទាំងអស់គ្រាន់ថាវាប្រើទៅវាជួយហើយអ្នកខ្សោយមកមកអីដោះស្រាយបានស្រួលតែបើសិនតែបងប្អូនបងប្រុសផ្នែកខាងបរោះនឹងចង់បានអាផលិតផលម៉ាកាសុទ្ធតបអានេះគេចម្រាញ់យកមកអានឹងក្រុមហ៊ុនមានទៀតបើសិនណាបងប្អូនត្រូវការមានណាអាចតាក់ទងមកបើសិនត្រូវការម៉ាកាសុទ្ធមែនអាស្ពីរូលីណាម៉ាកាទេណាបាទនឹងសូមបញ្ជាក់ជូនថាមានទៀតបាទបាទបង្កើនផ្លូវភេទនិងព្យាបាលខ្សោយផ្លូវភេទបង្កើនសមត្ថភាពមានកូនបាទសម្រាប់បរោះខ្សោយមេជីវិតបាទជួនកាលការអត់កូននឹងដោយសារបរោះយើងផងដែរបរោះយើងគាត់ខ្សោយមេជីវិតបាទដល់ខ្សោយមេជីវិតទៅអត់កូនណាហ្នឹងក៏ជួយបានខ្លាំងដែរបង្កើនកម្លាំងនិងសមត្ថភាពអត្តពលកម្មបាទបាទន័យថាសម្រាប់អ្នកដែលគាត់ហាត់កីឡាបាទអ្នកហាត់កីឡាអ្នកអត្តពលកម្មនៅត្រូវការកម្លាំងកាយនឹងមមទមអញ្ចឹងប្រើប្រាស់ម៉ាកានឹងអត់ខុសទេអ្នកបដាល់ណាសម្រាប់អ្នកបដាល់បាទឲ្យប្រើប្រាស់អត់ខុសទេណាមិនថាមនុស្សទេសូម្បីតែសត្វណាជូនដំណឹងដល់បងប្អូនបងៗដែលអ្នកលេងមន់ណាបាទអានឹងនិយាយតិចទៅបើសិនតែចង់ឲ្យមន់វាខ្លាំងបាទមន់វាខ្លាំងឲ្យប្រើម៉ាកានឹងទៅបាទដាក់ឲ្យវាស៊ីអាម៉ាកាហ្នឹងទៅស្ពីរូលីណាម៉ាកាអូមន់ហ្នឹងសុខភាពល្អហើយកម្លាំងខ្លាំងទៀតហើយមិនថាមនុស្សអូមិនថាមន់ទេមនុស្សក៏ដោយបាទសម្រាប់អ្នកហាត់កីឡាហាត់បដាល់ឡើងបដាល់អីហ្នឹងមុននឹងឡើងហ្នឹងណាដាក់ម៉ាកាហ្នឹងអូខ្លាំងតិចទៅក្នុងរវាងមួយទឹកអីហ្នឹងមុនបដាល់ហ្នឹងកម្លាំងមើលណាកម្លាំងខ្លាំងបាទព្រោះអាហ្នឹងវាជួយចឹងឯងធម្មជាតិរបស់វាណាចឹងបង្កើនកម្លាំងនិងសមត្ថភាពអត្តពលកម្មបាទថែទាំកពេញអង្គដូក្រីនបាទជួយកពេញអង្គដូក្រីននេះដើរបានត្រឹមត្រូវនិងកពេញផ្សេងទៀតណាបាទបង្កើនសុខមាលភាពផ្លូវចិត្តនិងរាងកាយណាធ្វើឲ្យរាងកាយសុខមាលភាពផ្លូវចិត្តនឹងគឺថាដើរបានល្អណាធ្វើឲ្យតុល្យភាពដល់អរម៉ូននិងសុខភាពផ្សេងទៀតបាទអរម៉ូននឹងឲ្យដើរបានត្រឹមត្រូវសុខភាពផ្សេងទៀតនឹង
ណាអញ្ចឹងអានេះគឺជាគេហៅថាអត្ថប្រយោជន៍សម្រាប់មនុស្សប្រុសតាមពិតទៅអត្ថប្រយោជន៍មនុស្សប្រុសមនុស្សស្រីវាមិនសូវគ្នាមិនសូវខុសគ្នាបានទេណាប្រើទៅដូចគ្នាអញ្ចឹងទទួលបានផលប្រយោជន៍ណាអត់មានខុសគ្នាប្រមាណទេរឿងម៉ាកាហ្នឹងណាបាទឥឡូវយើងមើលផលប្រយោជន៍សម្រាប់ស្ត្រីព្យាបាលជំងឺស្ត្រីពេលមានរដូវក្នុងវ័យមានរដូវហ្នឹងចង់និយាយថាធម្មតាស្ត្រីពេលដែលមានរដូវគាត់ចាប់ដើមមានបញ្ហាសុខភាពរបស់គាត់ហើយណាដូចជាឈឺចាប់កំពុងមករដូវណាអាហ្នឹងគឺត្រូវហើយអត់ខុសទេប្រើទៅបាត់អាឈឺចាប់ពេលមករដូវទៀតប៉ុណ្ណាមិនមែនដាក់បាត់ភ្លាមទេណាបាទវាខុសពីឆ្នាំអាឆ្នាំនោះយើងលេបអាហ្នឹងសគួរទុកនៅផ្ទះពេលដែលកំពុងឈឺដាក់ទៅណាប៉ុន្តែបើយើងមិនចង់ឲ្យឈឺជាប្រចាំរាល់ពេលមករដូវអានឹងយើងផឹកម៉ាកាបាននេះថាលក្ខណៈព្យាបាលណាអានឹងយល់អញ្ចឹងណាមិនមែនថាអីកំពុងឈឺឲ្យដាក់ម៉ាកាមិនមែនអញ្ចឹងទេណាគឺមានន័យថាយើងដាក់ហ្នឹងគឺដើម្បីព្យាបាលកុំឲ្យវាកើតឡើងលើក្រោយទៀតណាចាំនិយាយអញ្ចឹងណាអញ្ចឹងគឺព្យាបាលជំងឺស្ត្រីពេលមករដូវព្យាបាលជំងឺស្ត្រីវ័យចាស់ក្រោយអស់រដូវណាអានឹងក៏ត្រូវដែរបាននេះថាស្ត្រីវ័យអាយុ55ឡើងណា50 55 60ណាដែលគាត់ចូលដល់វ័យអស់រដូវណាបាទគឺព្យាបាលជំងឺហ្នឹងមានន័យថាស្ត្រីរបស់យើងគាត់មានបញ្ហាពេលដែលអស់រដូវហ្នឹងគឺគាត់ចាប់ដើមមានអារម្មណ៍ណាដូចជាសម្រានមិនលក់ក្តៅមកកណាត់ខ្លួនឡើងលើបេះដូងដើរញាប់កើតជំងឺ stress គេណាបញ្ហាពុកឆ្អឹងណាអញ្ចឹងមកការហ្នឹងជួយឲ្យជំងឺវ័យចាស់អស់រដូវហ្នឹងអញ្ចឹងហើយបានតែបងប្អូនដែលគាត់មានលទ្ធភាពគួរទិញឲ្យអ្នកម្ដាយចាស់ចាស់ហ្នឹងបាទឲ្យគាត់បានប្រើប្រាស់ទៅគឺថាសុខភាពគាត់ល្អធ្វើឲ្យគាត់សម្រានលក់ស្រួលណាកាត់បន្ថយបញ្ហា stress បញ្ហាអារម្មណ៍ផ្សេងផ្សេងហ្នឹងគេណាកាត់បន្ថយបញ្ហាក្តៅមកកណាត់ខ្លួនឡើងលើណាជាជំងឺធម្មជាតិរបស់មនុស្សចាស់ហ្នឹងណាអញ្ចឹងប្រើប្រាស់ហ្នឹងគឺមិនខុសទេណាបាទអបង្កើនសមត្ថភាពផ្លូវភេទបង្កើនកម្លាំងទូទៅស្ត្រីដែលនៅវ័យហៅថាមានសមត្ថភាពផ្លូវភេទហ្នឹងណាអាហ្នឹងជួយជំរុញបង្កើនមិនមែនថាវ័យ6 7អីនៅមែនទេកុំច្រឡំអញ្ចឹងណាវ័យ6 7ចូលទៅដល់នៅផ្នែកទី2ហ៎ណាជួយកម្លាំងកាយរបស់គាត់មិនមែនថាវ័យហ្នឹងឲ្យច្រឡំមកដូចក្មេងអត់ទេណាប៉ុន្តែក្នុងវ័យអាយុ40អាយុ50ជាងបន្តិចតួចគេហៅថាវ័យចាប់ដើមចំបាត់ហ្នឹងណាបាទអានឹងប្រើទៅគឺថាជួយហ្មងបាទប្រើទៅជួយណាដូចជាទូទៅដូចស្ត្រីកាលណាវ័យរាងចាស់បន្តិចទៅបាត់បង់សំណើមណាទ្វារមាសហ្នឹងអញ្ចឹងប្រើទៅវាជួយអាហ្នឹងឡើងវិញអាហ្នឹងបានអត់អីទេប៉ុន្តែកុំឲ្យវ័យវាហួសបាត់ហើយឲ្យវាមកវិញទាំងស្រុងអាហ្នឹងក៏វាមិនអាចដែរបាទនឹងចង់យល់ពលយល់ជូនអញ្ចឹងក៏ឲ្យមានការភ័យព្រួយព្រោះធ្លាប់មានអ្នកថាអីចាស់អាយុ60ហើយស្អាប់ប្រើទៅមានកម្លាំងផ្លូវភេទឡើងវិញវាមិនអាចទៅអញ្ចឹងទេណាចង់ពលយល់ជូនអញ្ចឹងតែមកវ័យត្រឹម40ជាង50អីដែលគេហៅបាត់បង់សំណើមហ្នឹងអានឹងត្រូវហើយមកការហ្នឹងអត់ខុសទេជួយឲ្យដេកលក់ស្រួលបង្កើនការចងចាំនិងបុកងារខួរក្បាលណាអានឹងជួយឲ្យបំបាត់បែកញើសយប់នឹងស្រួលចង្វាក់បេះដូងបាទបែកញើសយប់ឡើងក្តៅកម្លាំងកណាត់ខ្លួននឹងចាស់ៗត្រូវហើយស្រួលចង្វាក់បេះដូងត្រូវហើយពន្យាភាពវ័យចាស់
ជួយឲ្យសាច់ចាំសម្រស់វ័យក្មេងបាទមានន័យថាបើយើងប្រើចាប់ពីអាយុក្មេងទៅណាឧទាហរណ៍ថាឥឡូវវ័យ35 40ហ្នឹងណាកាលណាយើងបានប្រើជាប់ជាប់ហ្នឹងចង់និយាយប្រមាណទៅប្រើជាប់ហ្នឹងចូល3 4ឆ្នាំអីទៅ2 3ឆ្នាំអីចឹងទៅប្រើជាប់ហ្នឹងគឺអត់ងាយទេស្បែកនឹងអត់ងាយជ្រួញអត់ងាយចាស់ទេបាទអានឹងបើប្រើជាប់មិនមែនថាប្រើមួយខែ2ខែអីទៅជាក្មេងអីអត់ទេព្រោះអានេះវាធម្មជាតិអញ្ចឹងវាធ្វើការសំយោគប្រព័ន្ធរាងកាយទាំងមូលឲ្យវាដើរណាពេលយើងប្រើទៅហ្នឹងបាទនឹងចង់បញ្ជាក់ជូនអញ្ចឹងពុនយាភាពវិជ្ជាជួយឲ្យសាច់ចាំសម្រស់ក្មេងជាងវ័យបំបត្តិការចុកចាប់ក្នុងសន្លាក់និងក្នុងឆ្អឹងបាទបាទន័យថាការចុកចាប់ក្នុងសន្លាក់ក្នុងឆ្អឹងហ្នឹងគឺថាអត់ខុសទេប្រើប្រាស់ទៅបងជួយបង្កើនសំណើមដល់ទ្វារមាសបាទនឹងខ្ញុំនិយាយលើកាលដើមអញ្ចឹងណាស្ត្រីដែលគាត់វ័យមិនថាវ័យ40 50អីមកមកទេសូម្បីតែវ័យខ្លះដូចវ័យ30ជាងដែលគាត់មានអកបូនគាត់ខ្សោយចំណងផ្លូវភេទគាត់បាត់បង់សំណើមមិនមានណាអាហ្នឹងគឺប្រើបានជួយដូចគ្នាបាទជួយបាទជួយឲ្យអកម៉ូតនឹងដើរឡើងវិញណាបំបត្តិ stress និងកម្ដៅភាយភាយក្នុងរាងកាយនឹងជួយឲ្យតុល្យភាពអារម្មណ៍និងការពៀពុកឆ្អឹងបាទអញ្ចឹងនេះគឺជាផលប្រយោជន៍របស់ស្ត្រីណាបងបងប្អូនសរុបរួមត្រូវយល់ថាម៉ាកានេះវាជួយមុខងារជីវៈណាមុខងារជីវៈគីមីក្នុងរាងកាយនេះហើយបើយើងនិយាយពីមុខងារជីវៈគីមីក្នុងរាងកាយវាដោតទៅឲ្យមក complete ទាំងអស់ដោតរួមទៅទាំងអស់បាទនេះចង់បញ្ជាក់ជូនអញ្ចឹងណាបាទអញ្ចឹងចង់និយាយថាវាបានផលប្រយោជន៍ទៅតាមវ័យរបស់យើងបាទវ័យណាវាបានផលប្រយោជន៍របៀបម៉េចវ័យណាវាបានផលប្រយោជន៍របៀបម៉េចគឺថាវាធ្វើការក្នុងនឹងមកកំភ្លេនេះចង់សរុបរួមនៅអត្តន័យរបស់ម៉ាកាហ្នឹងណាឥឡូវយើងមើលព័ត៌មានថែមទៀតតាក់ទងទៅនឹងផលប្រយោជន៍ម៉ាកាវិជ្ជាបណ្ឌិតនិយាយអំពីផលប្រយោជន៍របស់មើលម៉ាកានេះឥឡូវយើងស្ដាប់ទៅឲ្យបងបងប្អូនបានដឹងថាមិនមែនតែយើងមនុស្សសាមញ្ញទេវិជ្ជាបណ្ឌិតក៏បាទក៏បានលើកពីផលប្រយោជន៍របស់មើលម៉ាកានឹងដែរអ្នកប្រើប្រាស់មិនមែនគ្រាន់តែជាអ្នកអត្ថាធិប្បាយអំពីម៉ាកានោះទេគ្រូពេទ្យក៏ធ្វើការអត្ថាធិប្បាយផងដែរសារជាតិចម្រាញ់របស់វាត្រូវបានប្រើប្រាស់ក្នុងវិជ្ជាពេទ្យក្នុងប្រទេសប៉េរូបាទប៉េរូហ្នឹងគឺថាកន្លែងម៉ាកានោះឯងបាទប្រទេសដែលបង្កើតដែលប្រភពម៉ាកានោះឯងប្រទេសប៉េរូហ្នឹងណានៅក្នុងខែវិច្ឆិកាឆ្នាំ1988ទស្សនវិស័យសម្រាប់សុខភាពឈ្មោះ Townsend Letter នេះឈ្មោះទស្សនវិស័យណាក្រុមគ្រូពេទ្យត្រូវបានដកស្រង់សម្ដីដោយនិយាយអំពីការប្រើប្រាស់ម៉ាកាក្នុងវិជ្ជាពេទ្យឥឡូវយើងមើលគេដកស្រង់សម្ដីរបស់គ្រូពេទ្យដែលគាត់បានអនុវត្តណាឲ្យអ្នកជំងឺនឹងប្រើប្រាស់អញ្ចឹងប្រើទៅវាបានផលរបៀបមិនស្ដាប់ក្រុមគ្រូពេទ្យគាត់និយាយវិជ្ជាបណ្ឌិត Hugo Malaspina ដែលជាគ្រូពេទ្យជំនាញខាងជំងឺបេះដូងនៅទីក្រុង Limaបាទទីក្រុងលីម៉ានៅទីប៉េរូបានប្រើប្រាស់ម៉ាកាក្នុងការព្យាបាលអ្នកជំងឺរបស់គាត់អស់រយៈពេលជាង10ឆ្នាំឃើញទេបាទនិយាយថាលោក Hugo Malaspina ហ្នឹងគាត់ជាគ្រូពេទ្យផ្នែកជំងឺបេះដូងហ្នឹងបានប្រើប្រាស់ម៉ាកាបាទក្នុងការព្យាបាលជំងឺ
អ្នកជំងឺរបស់គាត់អស់រយៈពេលជាង10ឆ្នាំណាលោកវេជ្ជបណ្ឌិតបានរកឃើញប្រយោជន៍អំពីម៉ាកាតាមរយៈបរិសុទ្ធវិញចំណាស់មួយក្រុមដែលនៅសកម្មភាពខាងផ្លូវភេទនៅឡើយដែលបានផឹករុក្ខជាតិថ្នាំទទួលលទ្ធផលយ៉ាងល្អម្នាក់នៅក្នុងចំណោមក្រុមនោះបានចាប់ផ្ដើមផឹកម៉ាកាហើយឃើញថាគាត់មានសមត្ថភាពអាចបំពេញសេចក្តីត្រូវការខាងផ្លូវភេទជាមួយមិត្តនារីរបស់គាត់យ៉ាងរីករាយបំផុតឃើញទេបាទនឹងចង់បញ្ជាក់ជូនអញ្ចឹងបាននេះថាមនុស្សបរោះហ្នឹងគាត់ប្រើម៉ាកាទៅឃើញថាគាត់អាចនឹងបំពេញសេចក្តីត្រូវការរបស់មិត្តនារីរបស់គាត់បាទប្រើប្រាស់ទៅម៉ាកាជួយអាសុខភាពផ្លូវភេទរបស់គាត់ហ្នឹងអញ្ចឹងគាត់អាចស្និទ្ធស្នាលជាមួយនារីរបស់គាត់ហ្នឹងបានល្អមែនទេហើយធម្មតាមនុស្សប្រុសតែវ័យចាស់ហើយវាខ្សោយហើយបាទតែចាស់ហើយខ្សោយអញ្ចឹងត្រូវជំនួយហើយអញ្ចឹងម៉ាកាហ្នឹងឯងដែលគ្រូពេទ្យគេយកទៅអនុវត្តហើយឃើញជាក់ស្ដែងអញ្ចឹងព្រាមនោះដែរអ្នកជំងឺដតីទៀតនៅក្នុងចំណោមក្រុមក៏ចាប់ដើមផឹកម្សៅម៉ាកាជាភេសជ្ជៈបើហើយរីករាយនឹងថ្នាំកម្លាំងនឹងកម្លាំងជំរុញដែលម៉ាកាផ្ដល់ដល់អរម៉ូនរបស់គេឃើញទេបាទបងបងប្អូនស្ដាប់មើលឃើញទេនៅខាងស្រុកគេនោះគេមានកិនម្សៅម៉ាកាតែហ្មងណាបាទជាម្សៅមកការសុខចឹងទៅអញ្ចឹងគេយកទៅធ្វើជាភេសជ្ជៈណាភេសជ្ជៈបើហ្នឹងគឺផលិតចេញពីម្សៅម៉ាកានឹងសុទ្ធតែបងឃើញទេផឹកទៅវាធ្វើឲ្យអរម៉ូននោះដើរអញ្ចឹងសេចក្តីត្រូវការកម្លាំងផ្លូវភេទហ្នឹងក៏វារីករាយតាមហ្នឹងណាអញ្ចឹងនេះគឺជាសម្ដីរបស់គ្រូពេទ្យម្នាក់ណានៅខាងប្រទេសពេរូគឺលោកវេជ្ជបណ្ឌិត Hugo Melaspinaដែលគាត់មានជំងឺគាត់មានជំនាញផ្នែកជំងឺបេះដូងអញ្ចឹងគាត់អនុវត្តម៉ាកាហ្នឹងឃើញថាបានលទ្ធផលល្អអញ្ចឹងបងប្អូនស្ដាប់ហ្នឹងណាបាទគាត់អនុវត្តជាមួយបរិសុទ្ធដែលវិញចាស់ចាស់ហ្នឹងហើយឃើញថាលទ្ធផលបង្ហាញគួរជាទីពេញចិត្តណាបាទខ្ញុំមានអ្នកជំងឺបែបហ្នឹងច្រើនដែរណាដែលហើយភាពប្រសើររបស់គេជួយឲ្យខ្ញុំយល់ដឹងបន្ថែមទៀតហើយខ្ញុំបានណែនាំឲ្យប្រើដល់អ្នកជំងឺដតីទៀតពួកគេទទួលបានលទ្ធផលយ៉ាងល្អគេណាបាទបានន័យថាហ្នឹងសម្ដីរបស់គ្រូពេទ្យខាងដើមណាខាងលើណាបាទឥឡូវយើងមើលសម្ដីរបស់គ្រូពេទ្យម្នាក់ទៀតមានវេជ្ជបណ្ឌិតជនជាតិពេរូម្នាក់ទៀតលោកអាលីកាខាល់ដារ៉ុនជាអតីតប្រធានមហាវិទ្យាល័យពេទ្យនៅឯសកលវិទ្យាល័យជាតិ Federico Villarreal នៅក្នុងទីក្រុង Lima ណាទៅក្រុង Lima កដែលហ្នឹងលោកវេជ្ជបណ្ឌិតបានប្រើប្រាស់ម៉ាកាសម្រាប់អ្នកអសមត្ថភាពផ្លូវភេទប្រភេទមិនឡើងរឹងណារោគស្ត្រីក្រោយអស់រដូវនិងជំងឺអស់កម្លាំងទូទៅដោយទទួលបានលទ្ធផលល្អឃើញទេបាទអញ្ចឹងលោកវេជ្ជបណ្ឌិតAguila Calderon ហ្នឹងក៏ចឹងដែរអ្នកគាត់បានព្យាបាលអ្នកអសមត្ថភាពផ្លូវភេទណាហើយប្រដាប់ភេទហ្នឹងគឺថាមិនឡើងរឹងណាហើយស្ត្រីក្រោយអស់រដូវនិងជំងឺអស់កម្លាំងទូទៅហើយជោគជ័យណាបានជោគជ័យជាមួយនឹងមើលម៉ាកាហ្នឹងបាទអញ្ចឹងនេះជាលទ្ធផលនៅផ្នែកខាងពេទ្យដែលក្រុមវេជ្ជបណ្ឌិតហ្នឹងគាត់បានអនុវត្តណាឲ្យអ្នកប្រើប្រាស់ហ្នឹងអ្នកឲ្យឃើញថាលទ្ធផលប្រសើរមកបាទឥឡូវមួយទៀតការពិសោធន៍
ណាសារជាតិម៉ាកាទៅលើសត្វឥឡូវគេប្រសោតទៅលើសត្វទៀតមិនមែនតែមនុស្សទេបាទម៉ាកាហ្នឹងបាទប្រសោតទៅលើសត្វហ្នឹងមិនមែនមនុស្សទេមិនតែមនុស្សទេដែលអនុវត្តការប្រសោតហ្នឹងបាទដើម្បីបញ្ជាក់ដល់កម្រិតទាំងអស់នេះអ្នកស្រាវជ្រាវបានបង្កើតការពិសោធន៍ទៅលើការចិញ្ចឹមសត្វមួយក្រុមលទ្ធផលនៃការពិសោធន៍នេះត្រូវបានបោះពុម្ពផ្សាយក្នុងអត្ថបទចេញផ្សាយនៅខែមេសាឆ្នាំ2000នៃទស្សនវិស័យសុខភាពឈ្មោះថា Urology Magazine បាទ Urology Magazine ណាសត្វកណ្ដុលដែលបានផ្ដល់នៅសារជាតិម៉ាកាដែលមានម៉ាកាម៉ៃនិងម៉ាកាអ៊ីនបានបង្ហាញនៅការកើនឡើងយ៉ាងខ្លាំងផ្នែកធម្មពលនិងសកម្មភាពសត្វទាំងនេះក៏មានក៏បានបង្ហាញនៅការកើនឡើងខាងសកម្មភាពផ្លូវភេទខ្លាំងជាងសត្វដែលមិនបានផ្ដល់សារជាតិម៉ាកាឬក៏បានផ្ដល់តិចតួចណាបានផ្ដល់ដែរតែចំនួនតិចតួចបាទអញ្ចឹងបងបងប្អូនប្អូនស្ដាប់មើលគេប្រសោតទៅលើប្រភេទសត្វកណ្ដុលអាកណ្ដុលសុកគេណាកណ្ដុលអញ្ចឹងបាទកណ្ដុលអស់អញ្ចឹងគេចិញ្ចឹមណាបាទអញ្ចឹងគេប្រសោតដល់ប្រសោតទៅគេឲ្យអាមើម៉ាកាណាអាម៉ាកាហ្នឹងឲ្យសត្វហ្នឹងវាស៊ីបាទហើយដល់ឲ្យអាមួយច្រើនណាឲ្យវាស៊ីគ្រប់គ្រាន់ហ្មងបាទម៉ាកាហ្នឹងហើយអាក្រុមមួយទៀតឲ្យដែរឲ្យតិចឲ្យតិចអាក្រុមមួយទៀតអត់ហ្មងអញ្ចឹងគេប្រសោតទៅឃើញថាក្រុមដែលឲ្យច្រើនហ្នឹងណាវាមានកម្លាំងបងមានកម្លាំងហើយវាមានសកម្មភាពវា active បានន័យថាវាដូចវាលះហាលហួនវាមានកម្លាំងហើយអាធម្មពលផ្លូវភេទហ្នឹងគឺថាខ្លាំងទៀតបាទធ្វើឲ្យវាមានកូនមានចៅច្រើនអីចឹងទៅហើយចំណែកអាសត្វដែលឲ្យតិចតួចហ្នឹងកម្លាំងវាតិចចឹងទៅហើយអាអត់ឲ្យនោះរៀងស្ពឹកស្ពឹករៀងស្ទក់ស្ទក់ចឹងទៅមែនទេបាទអញ្ចឹងនឹងសុទ្ធតែគេប្រសោតអស់ហើយម៉ាកានេះគឺថាបើមិនល្អហ្នឹងវាមិនល្បីទេល្បីខ្លាំងនៅទ្វីបអាមេរិកបាទក្រោយមកវាទៅទ្វីបអឺរ៉ុបហើយឥឡូវមកដល់អាស៊ីណាម៉ាកាហ្នឹងល្បីចឹងហើយបានខាងជប៉ុនហ្នឹងក៏គេយកមកលាយណាជាមួយនឹងមើម៉ាកាដើម្បីជួមើជាមួយនឹងស្ពីរូលីណាម៉ាកាហ្នឹងជាមួយស្ពីរូលីណាហ្នឹងដើម្បីឲ្យមនុស្សប្រើប្រាស់ទទួលបានកម្លាំងកំហែងណាហើយមនុស្សជាទូទៅបងប្អូនណាត្រូវដឹងណាវាត្រូវការអាជីវៈមុខងារជីវៈនឹងឲ្យវាល្អឡើងវិញព្រោះមនុស្សយើងវាមានមុខងារជីវៈរាងកាយនឹងឯងដែលជាកន្លឹះជួយឲ្យសុខភាពផ្លូវចិត្តសុខភាពផ្លូវកាយល្អហ្នឹងហើយអញ្ចឹងមានស្អីទៅជួយមានអាម៉ាកាហ្នឹងណាម៉ាកានេះទៅជួយដែរការសិក្សាស្រាវជ្រាវគេឃើញថាជាក់ស្ដែងជួយទៅលើមុខងារជីវៈរាងកាយរបស់យើងហ្នឹងហើយតើកាលណាមុខងារជីវៈរាងកាយរបស់យើងវាដើរសុខភាពវាល្អសឹងទៅទៅហើយណាសុខភាពល្អសឹងទៅទៅហើយនឹងចឹងឲ្យបងប្អូនយល់ជារួមគឺម៉ាកាហ្នឹងគឺចឹងបាទហើយបើមិនល្អជប៉ុនគេមិនយកមកលាយបងប្អូនគិតមើលណាពួកជប៉ុនគេមកចាត់មិនមែនចេះតែលេងសើចជប៉ុនបាទជប៉ុននេះមួយអត់បានទេប្រទេសមកចាត់ជាមួយនឹងមិនថារឿងសុខភាពទេសូម្បីរឿងអីផ្សេងក៏មកចាត់ដែរមិនចឹងណាបាទចឹងនឹងបញ្ជាក់ជូនបងប្អូនបានជ្រាបហ្នឹងអរពិធីបុណ្យរំលឹកគុណដល់ម៉ាកាណែគេមានពិធីបុណ្យរំលឹកគុណទៀតបងប្អូនបាទនៅខាងប្រទេសប៉េរូហ្នឹងបាទមានពិធីបុណ្យរបស់គេយើងមើលប៉មហ៎បាទប៉មហ្នឹងមើលម៉ាកាហ្នឹងហើយគេដូចយើងអង្គរវត្តអញ្ចឹងវាតំណាងប្រទេសខ្មែរអញ្ចឹងណា
បាទហើយដល់គេហ្នឹងមានស្អីតំណាងប្រទេសពេរូហ្នឹងគឺណកប៉មម៉ាកាហ្នឹងហើយប៉មម៉ាកាគេធ្វើឡើងនៅតំបន់ដែលដោះម៉ាកាហ្នឹងដាំដោះម៉ាកាហ្នឹងនៅក្នុងប្រទេសពេរូម៉ាកាគឺជាអាហារគេទេបាននេះថាអាហ្នឹងវាមិនមែនឆ្នាំទេមនុស្សប្រើទូទៅហ្មងបាទមនុស្សចាត់ទុកវាជាអាហារមួយដ៏សំខាន់សម្រាប់គ្រឿងផ្សំរបស់គេនៅក្នុងអាហារផ្សេងផ្សេងបាទនៅគេហ្នឹងអញ្ចឹងហើយបានគេគេរំលឹកគុណណាដោយថាគេរំលឹកវាព្រោះអាហ្នឹងវាជារបស់ដែលមានតម្លៃស្រុកគេហ្នឹងបាទគេសុខបើគេអត់ពាក់ពេជ្រពាក់មាសអីទេប៉ុន្តែបើបានម៉ាកាអាហ្នឹងគេប្រសើរបាទអាហ្នឹងចង់និយាយអញ្ចឹងណាបាទអាពាក់មិចពាក់ពាក់ពេជ្រពាក់មាសហ្នឹងគាត់តែជារឿងលម្អរាងកាយទេប៉ុន្តែអារឿងសុខភាពនេះជារឿងសំខាន់អញ្ចឹងម៉ាកានេះគឺថាវាមានតម្លៃខ្លាំងអាហ្នឹងគេឲ្យតម្លៃអញ្ចឹងណាមើលតាំងពី1គីឡូដូចជា2 3ដុល្លារដល់សប្ដាហ៍នេះដែលតាមព័ត៌មានមកថា1គីឡូដល់150ដែរហើយណាម៉ាកាហ្នឹងហើយចិនទៅទិញច្រើនណាតាមព័ត៌មានណាបាទហើយលោកមិនដឹងប្រហែលទៀតទេខ្ញុំមិនដឹងព័ត៌មានយូរមកហើយនៅក្នុងប្រទេសពេរូម៉ាកាគឺជាអាហារនៅពិធីបុណ្យប្រចាំឆ្នាំលើកទី3រំលឹកអំពីមើលម៉ាកានៅខេត្តជូរីននៅក្នុងប្រទេសពេរូផលិតផលដែលធ្វើពីមើលម៉ាកាដែលជួយបង្កើនកម្លាំងខាងផ្លូវភេទនោះត្រូវបានគេដាក់តាំងបង្ហាញយ៉ាងច្រើនបាទបានន័យថានៅពិធីបុណ្យហ្នឹងគឺគេតាំងទូទៅនៅគេលក់ទូទៅប៉ុន្តែម៉ាកាហ្នឹងគឺនិយាយចំគឺច្រើនរបស់បាទប៉ុន្តែមិនមែនគេលក់តែម៉ាកាទេគេលក់ស្អីស្អីផ្សេងផ្សេងអញ្ចឹងប៉ុន្តែចង់និយាយថាផ្នែកអាហារគឺម៉ាកាសុទ្ធរបស់ស្អីគាត់មានរបស់អីផ្សេងប៉ុន្តែគេលាយម៉ាកាណាព្រោះគេរំលឹកអារឿងម៉ាកាហ្នឹងបាទអញ្ចឹងផលិតផលដែលធ្វើអំពីមើលម៉ាកាដែលជួយបង្កើនកម្លាំងផ្លូវភេទនោះត្រូវបានគេដាក់តាំងបង្ហាញយ៉ាងច្រើនប្រជាជនពេរូបានធ្វើនំបាទធ្វើជានំខូឃីនំខេកបបរក្តៅនំចំណិតម៉ាកានិងភេសជ្ជៈលាយមើលម៉ាកាដែលមានក្លិនឈ្ងុយឆ្ងាញ់គេទេបានន័យថានំខូឃីហ្នឹងក៏ម៉ាកានំខេកហ្នឹងក៏មានលាយម៉ាកាអាបបរក្តៅហ្នឹងក៏លាយម៉ាកាឃើញទេហើយនំចំណិតម៉ាកាហ្នឹងឃើញទេក៏មានម៉ាកាហើយអាភេសជ្ជៈហ្នឹងក៏លាយម៉ាកាដែរបានន័យថាផ្នែកអាហារហ្នឹងស្អីក៏មានម៉ាកាក្នុងហ្នឹងព្រោះគេយកជារឿងសំខាន់របស់ម៉ាកាហ្នឹងណាបបរក្តៅហ្នឹងក៏ម៉ាកាអញ្ចឹងតើកាលណាយើងផឹកអាបបរក្តៅហ្នឹងទៅអូអានឹងល្អអានេះគួរសើចតិចណានារីនារីទៅផឹកទៅវាទៅបបរក្តៅហ៎នេះសើចខ្មែរយើងបកប្រចាស់មកវិញទៅរឿងផ្សេងណាបាទប៉ុន្តែចង់និយាយថាម៉ាកាហ្នឹងគឺថាវាជារឿងមួយដែលមនុស្សគ្រប់គ្នានៅប្រទេសហ្នឹងគេឲ្យតម្លៃណាគេដាក់លក់អញ្ចឹងគេដាក់លក់ប្រមាណភាសាគេហ្នឹងមានប្រភេទមើមឈ្មោះអីណាប្រភេទនេះភាសាគេឈ្មោះអីប្រភេទនេះអញ្ចឹងទៅមានខុសៗគ្នាបាទអញ្ចឹងនេះជាពិធីបុណ្យរំលឹកណានៅឯស្តង់ជាច្រើនស្ត្រីកំពុងធ្វើភេសជ្ជៈម៉ាកាគេណានៅស្តង់គេមានស្តង់របស់គេអញ្ចឹងស្ត្រីកំពុងតែធ្វើភេសជ្ជៈម៉ាកាមើលម៉ាកាត្រូវបានត្រាំក្នុងទឹកក្អមបាទហើយតុកត្រូវបានក្រាលទៅដោយគ្រឿងផ្សំ
ជាច្រើនមុខសម្រាប់ធ្វើភេសជ្ជៈបានន័យថាមើលម៉ាកាហ្នឹងគេត្រាំក្នុងទឹកអមយូរមកហើយមិនទៅត្រាំទេអញ្ចឹងគេយកមកដាក់លើតុហ្នឹងហោលើតុហ្នឹងមានគ្រឿងផ្សំច្រើនទៀតសម្រាប់ធ្វើជាភេសជ្ជៈគេហ្នឹងមិនម៉ាកាមួយហ្នឹងទេបានន័យថាធម្មតាគេធ្វើភេសជ្ជៈមានលាយប៉ុន្តែម៉ាកាវាជាគោលនេះជាគោលភេសជ្ជៈជាទឹកក្រឡុកប្រភេទនេះអូគេធ្វើទឹកក្រឡុកឃើញទេបាទភេសជ្ជៈជាទឹកក្រឡុកប្រភេទនេះរួមមានមើលម៉ាកាត្រាំទឹកត្រាំទុកណាបាទនេះគេត្រាំទុកយូរហើយល្ហុងស្រស់ណាល្ហុងស្រស់ក៏យកមកធ្វើដែលដឹកពីតំបន់ទំនាបទឹកដោះគោខាប់ក៏លាយសុទ្ធណាមានពងមាន់ហ្នឹងទៀតណាហើយមានទឹកខ្មុំហើយនឹងវ៉ានីឡាណាទាំងអស់លាយជាមួយនឹងទឹកខ្មេះណាមានដាក់ទឹកខ្មេះដែរហើយញញឹមណាបាទនិយាយថាអ្នកធ្វើស្ត្រីហ្នឹងណាបាទគាត់ធ្វើទឹកកឡុកនឹងមានមើលម៉ាកាត្រាំទុកនឹងមានមើលម៉ាកាត្រាំទឹកទុកនឹងមានល្ហុងស្រស់បាទមានទឹកដោះគោខាប់មានទឹកខ្មុំមានសុទ្ធនៅមានពងមាន់ឲ្យទៀតណាហើយដាក់វ៉ានីឡាហើយមានទឹកខ្មេះដែលគេគោគេកឡុកហើយគេញឹមណាខ្ញុំបានសួរទៅកាន់មនុស្សជាច្រើនថាហេតុអ្វីចាំបាច់ដាក់មើលម៉ាកាណាបាទបាទន័យថាលោកអ្នកនិពន្ធដែលគាត់បានទៅស្រាវជ្រាវពិនិត្យហ្នឹងគាត់សួរថាមើលមិនបានដាក់មើលម៉ាកាស្អីក៏ម៉ាកាស្អីក៏ម៉ាកាអញ្ចឹងណាមានស្ត្រីម្នាក់បានស្ទុះមកឆ្លើយចំពោះមុខខ្ញុំទាំងញញឹមថាបាទមានពេលនោះស្ត្រីម្នាក់ស្ទុះមកឆ្លើយភ្លាមបងថាចាដើម្បីផ្លូវភេទនឹងណាចាបាទបាននេះថាគេប្រើអាហ្នឹងគឺជួយឲ្យណែអាធម្មពលនេះបាទវាជួយឲ្យធម្មពលមានជាពិសេសអាធម្មពលផ្លូវភេទហ្នឹងបានគេប្រើម៉ាកាហ្នឹងគេទេបាទអញ្ចឹងនេះជារឿងរ៉ាវខ្លះៗដែលលោកអ្នកនិពន្ធដែលគាត់បានទៅស្រាវជ្រាវផ្ទាល់ហ្នឹងគឺថាយកមកសរសេរឲ្យបានដឹងពីសាច់រឿងហ្នឹងអញ្ចឹងបងបងប្អូនអាចយល់បានហើយម៉ាកាហ្នឹងវាមានប្រយោជន៍ប្រវត្តិរបស់វារបៀបម៉េចណាគឺថាអាចយល់បានហើយបាទវាអត់មិនមែនថាអត់ប្រយោជន៍ទេគឺល្អណាស់ឥឡូវយើងចូលទៅដល់ផលិតផល Spirulina Maca ណារបស់ប្រទេសជប៉ុនអញ្ចឹង Spirulina Maca របស់ប្រទេសជប៉ុននេះគឺថាយើងមានរោងចក្រណារោងចក្រមាន GMP ត្រឹមត្រូវជប៉ុនវាមិនអន់ទេបាទហើយមាននេះចុះបញ្ជីការនៅស្រុកខ្មែរណាយើងមានការចុះបញ្ជីការអីត្រឹមត្រូវអស់ហើយណានឹងបងប្អូនអាចមើលទៅបាទប្រើមិនខុសទេខ្ញុំបាទប្រើខ្លួនឯងនឹងច្រើនហើយខ្ញុំប្រើឲ្យឡើងអូសុខភាពល្អណាស់បើគុំតែបានប្រើនឹងដឹងយ៉ាងណាយ៉ាងណីបងបងប្អូនណាដូចតែគ្នាទេមនុស្សម្នាក់ម្នាក់តែអត់ប្រើនឹងឈឺដូចគ្នាមិនថារឿងអ្នកចេះមិនចេះទេបាទចេះក៏ដោយតែមិនអនុវត្តនឹងគឺមិនបានប្រើប្រាស់នឹងគឺឈឺដូចគ្នាទេណាអញ្ចឹងការប្រើប្រាស់គឺល្អណាស់បងបងប្អូនល្អណាស់អត់ខុសទេណាបាទបាទផ្សំឥឡូវមើលផលិតផលហ្នឹងផ្សំចេញពីរុក្ខជាតិ Spirulina កម្រិតលេខ1របស់ជប៉ុនអា Spirulina Maca ហ្នឹងណាបាទផ្សំចេញពី Spirulina កម្រិតលេខ1របស់ជប៉ុននិងរុក្ខជាតិមើល Maca ដែលផលិតដោយរោងចក្រជប៉ុន Japan LG Quality ដែលមានស្តង់ដារត្រឹមត្រូវទៅតាមគោលការណ៍គុណភាព GMP requirement ប្រើផលិតផល Spirulina Maca លោកអ្នកនឹងទទួលបាននៅផលប្រយោជន៍ទូលំទូលាយបំផុតសុខភាពទាំងសុខភាពរាងកាយនិងសុខភាពស្មារតីនិងផ្លូវចិត្តប្រើប
្រាស់កាន់តែយូរនិងកាន់តែច្រើនលោកអ្នកនឹងទទួលបានសុខភាពល្អរឹងមាំមិនងាយទទួលរងនូវជំងឺផ្សេងផ្សេងលោកអ្នកមានប្រព័ន្ធការពាររឹងមាំសុខភាពថ្លើមល្អប្រព័ន្ធរំលាយអាហារល្អស្លាក់ឆ្អឹងរឹងមាំប្រព័ន្ធឈាមរត់ល្អនិងសរីរាង្គផ្សេងផ្សេងទៀតក៏មានសុខភាពល្អដែរជាពិសេសលោកអ្នកអាចគេចផុតពីជំងឺធ្ងន់ធ្ងរដូចជាសាច់ដុះមហារីកជាដើមឡាក់លោកអ្នកមានសុខភាពធានាសុខភាពជាងអ្នកដែលមិនបានប្រើប្រាស់សោះនោះបាទបានប្រើយើងនិយាយចំភាសាយើងនិយាយលេងសាមញ្ញថាយើងអឺបានន័យថាយើងវាអឺជាមួយនឹងមានមោទនភាពបាទជាមួយនឹងសុខភាពល្អរបស់យើងដែលយើងអាចគេចផុតពីជំងឺសាច់ដុះនិងជំងឺមហារីកព្រោះវាជួយឲ្យកោសិកាវាតុល្យភាពយើងស្ដាប់មើលក្នុងឯកសារបញ្យលមកហើយណាហើយបើអត់បានប្រើមានន័យថាយើងអង្គុយតែបថុយមួយថ្ងៃមិនដឹងថាសាច់ដុះនឹងកើតឡើងនៅតាណាក្នុងរាងកាយយើងហើយវាអាចកើតឡើងពេលណាមួយឆាប់ឃើញទេអញ្ចឹងវាហាក់បីដូចជាថាយើងកំពុងតែរងចាំជំងឺមកដល់ហើយណាតែបើយើងបានប្រើយើងមានមោទនភាពណាមានន័យថាយើងខ្មែរនិយាយសាមញ្ញថារឿងអឺជាមួយនឹងសុខភាពរបស់យើងដែរណាបាទមានអារម្មណ៍សុវត្ថិភាពដែរណាហើយបើយើងអត់បានប្រើអូមិនដឹងជាយ៉ាងណាយ៉ាងណីឯណាបើឃើញតែភ្នែកឃើញតែមុខណាក្នុង Facebook អីហ្នឹងគឺឃើញកើតសាច់ដុះកើតនៅកក្នុងក្លៀកនៅទីនេះទីនោះរហូតដល់បាត់បង់ជីវិតណាបើយើងបានប្រើគឺថាយើងវាសុខភាពជាងអ្នកបានប្រើណាអារម្មណ៍យើងវារៀងមោទនភាពជាងបាទអញ្ចឹងបងប្អូនអូនគួរបានប្រើទៅជាមួយមើលម៉ាកាហ្នឹងបាទជាមួយស្ពេរូលីណាម៉ាកាហ្នឹងអត់ខុសទេបាទអញ្ចឹងឥឡូវនេះគឺភាគទី6ចប់ណាចប់ភាគទី6ហើយបើសិនបងប្អូនត្រូវការអាចតាក់ទងមកលេខទូរស័ព្ទហ្នឹងនៅក្នុងផេកក៏មាន YouTube តាំងពីភាគទី1រហូតដល់ភាគទី6ណាអាចអញ្ជើញស្ដាប់មើលទស្សនាម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតឲ្យកាន់តែចេះចាំឲ្យតែកាន់តែស្ទាត់ណាព្រោះពេលខ្លះយើងស្ដាប់ម្ដងវាមិនបានស្ទាត់អីទេណាបើយើងស្ដាប់ហើយ10 20ដងទៅគាត់តែស្ដាប់សោះណាដើម្បីចំណេះដឹងមានអីយប់ឡើងឬក៏ដាក់តាមឡានអីអាប់ឡូតដាក់តាមឡានអីទាំងក៏បានដែរបាទវាជាជាងដែលយើងចំណាយពេលអត់ប្រយោជន៍ណារាប់ម៉ោងហើយបើយើងបានស្ដាប់ទៅវាចំណេះដឹងហើយចំណេះដឹងទាំងអ្នកបើបនឹងផងចំណេះដឹងទាំងអ្នកអង្គុយនឹងផងឃើញទេបាទអញ្ចឹងនេះគឺជាយោបល់ខ្ញុំបាទណាហើយបើសម្រាប់អ្នកយប់ឡើងអីពេលខ្លះមុននឹងដេកយើងស្ដាប់ហើយមកម៉ោងអីទៅឲ្យវាមានចំណេះដឹងក្នុងខ្លួនព្រោះមនុស្សយើងវាត្រូវការយល់ដឹងចំណេះដឹងនឹងឯងកាន់តែមានចំណេះដឹងកាន់តែមានសុខភាពល្អហើយណាបាទអញ្ចឹងសូមអរគុណច្រើនហើយកុំភ្លេចបានទស្សនាហើយជួយ share តគ្នាផងបាទសូមអរគុណបាទ